បាទប្រិមិត្តជាទីមេត្រីតាមដានតើនៅព័ត៌មានដាច់ឡាយមួយផ្សេងទៀតយើងចូលទៅខាងភូមិសានខាងខេត្តស្ទឹងត្រែងឯនោះវិញបាទដោយសមាគមអតីតយុវជនកម្ពុជាខេត្តស្ទឹងត្រែងគឺបានចាប់ឆ្នោតប aign ចែកដីឡូបាទជូនទៅដល់កងកម្លាំងព្រះរាជវត្ថុចំនួន29គ្រួសារនៅក្នុងសង្កាត់សាមគ្គីប្រធានសមាគមអតីតយុវជនកម្ពុជាខេត្តស្ទឹងត្រែងលោកអដាមស្នេយតូស្វាយញ៉ុនបានឲ្យដឹងថាការប aign ចែកដីឡូលំនៅឋានជូនដល់អតីតយុវជននិងគ្រួសារនៅក្នុងពេលនេះ ព្រោះឡើងតាមការចាប់ឆ្នោតមានចំនួន29កុម្ភៈដើម្បីផ្ដោតភៀបសុក្រិតត្រឹមត្រូវមិនលំអៀងដែលអាចឲ្យពួកគាត់ទទួលយកបានដោយយុត្តិធម៌គ្មានការស៊ីសំណូកសុកបានឬក៏ប្រកាន់បាក់ពួកនិយមអ្វីឡើយ អត្មាស្នៃតោបានបន្តថាអតីតយុទ្ធជនទាំង29កុម្ភៈនៅក្នុង1កុម្ភៈទទួលបានដីឡូមួយផ្លង់ដែលមានទំហំប្រទឹងប្រវែង30ម៉ែត្របណ្ដោយប្រវែង40ម៉ែត្រផ្ទះមួយខ្នងនិងដីកសិកម្មទំហំ2ហិកតាដែលការបែងចែកនេះដោយអនុវត្តតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក៏ដូចជាសមាគមអតីតយុទ្ធជនកម្ពុជាដែលមានសំដេចហ៊ុនសែនជាប្រមុខនិងទេសរដ្ឋមន្ត្រីគុនគឹមជាអគ្គលេខាធិការសមាគម អីដមស្វាយសំអៀងអភិបាលខាត់ស្ទឹងត្រែងបានបញ្ជាក់ថាសម្តេចឯកហ៊ុនសែននិងសម្តេចកតេប្រិបបណ្ឌិតហ៊ុនរ៉ានីហ៊ុនសែនតែងតែបានកើតគូជាប្រចាំចំពោះអតីតយុទ្ធជនរបស់យើងនិងអ្វីដែលសំខាន់តាមទៀតនោះគឺសម្តេចបានខាត់ខំដឹកនាំអភិវឌ្ឍប្រទេសប្រកបដោយភាពឆ្លេះវៃឲ្យកាន់តែមានការរីកចម្រើនដោយបណ្ដាប្រទេសនៅក្នុងតំបន់ក៏ដូចជាក្នុងពិភពលោកទាំងមូលជាពិសេសគឺការស្វែងរកនៅសកលសន្តិភាពយ៉ាងពេញលេញ ព្រះកតាសន្តិភាពបាននាំមកនូវការអភិវឌ្ឍរីចម្រើនប្រទេសជាតិប្រជារដ្ឋរបស់នៅដោយសុខរូម៉ានីមានជីវភាពរំអំសំរម្យដែលមានសិទ្ធិសេរីភាពនឹងការគ្រប់ជំនឿនឹងសាសនាបានគ្រប់បែបយ៉ាងនៅក្នុងឆ្នាំ2015កន្លងទៅអតីតគឺសមាគមអតីតយុវជនខេត្តស្ទឹងត្រែងបានចែកផ្ទះជូនដល់អតីតយុវជននិងគ្រួសារចំនួន50ខ្នងផ្ទះស្មើនឹង50គ្រួសារនឹងដី ចំនួន115គ្រួសាររួមហើយហើយនៅពេលនេះនិងនៅពេលខាងមុខសមាគមនិងនៅតែបន្តសហការជាមួយនឹងអាជ្ញាធរនៅនិមន្ត្រីជំនាញក្នុងការរកដីសំឡេងលំនៅឋាននិងដីកសិកម្មដើម្បីផ្ដល់ជូនតាអាណិតកងកម្លាំងប្រដាប់អពវុធនិងគ្រួសារជីវបន្តទៀតផងដែរ